បើអ្នកស្រុកក្រៅដឹងណារឿងកូនយើងមានផ្ទៃពោះនេះតែយើងទៅមុខទៅទុកឯណា ប៉ុន្តែកិត្តិយសឲ្យកូនស្រីបងទៅយកមួយណា កូនខ្ញុំកើតហើយ កូនខ្ញុំកើតហើយ ខ្ញុំជាឪពុកម្នាក់ដែលមិនបានទទួលខុសត្រូវទៅលើជីវិតកូនម្នាក់ ធ្វើឲ្យគេខ្លាចជាកូនឥតខាន់ស្លា អញមិនឲ្យពូជម្បោអញទៅជាប់នឹងពួកអាកពុជខោកអាកពុជក្រលហាម មិនដឹងថាជាតិមុនខ្ញុំបានកសាងកម្មពីអីបានជាជាតិនេះខ្ញុំទទួលកម្មពីមិនចេះចប់មិនចេះហា ដល់ពេលហើយដែលឯងត្រូវធ្វើស្រីម៉ាសាដូចពួកគេអញ្ចឹង ខ្ញុំនឹងអាចម៉ាសាបានដែរមីង អើអញ្ចឹងវាមិនលយ ណាបង បងឯងមកយូរយូរនឹងតិច ខ្ញុំតែកង្ហាមួយបែកបង ចុះបើខ្ញុំស្លាញ់មួយប្រុសវិញ ខ្ញុំសួរតែមើលថាតើខ្ញុំនេះមានអនាគតដែរអត់? កុំអនាគត កុំអីគុជកុំណា ខ្ញុំប្រាប់ថាអញ្ចឹង អូមកទី ស្អីអញ្ជើញមកផ្សារអាហារពេលល្ងាចដែរ ក៏មកមិនឃើញនឹងឯងនៅនឹង បងគួរនៅឆ្ងាយពីអូនមួយរយៈសិននៅដើម្បីសុវត្ថិភាពយើងទាំងអស់គ្នា បងអត់ព្រម បានជុំនិយាយអូន បងចង់ស្ដាប់ ទៅមកទៅមកស្មានតែនឹងឆ្ងាយ តាមពិតវាមកសងំស៊ីក្រុមភ្លៀកសោះ សូមដំណើរការអង្គសាវនាការ លោកប្រធានក្រុមប្រឹក្សាជំនុំជម្រះជាទីគោរព ជនជាប់ចោតឈ្មោះសានីនេះពិតជាបានច្រានទម្លាក់លោកផានិតប្រធានក្រុមហ៊ុន FG ពិតប្រាកដមែន ប្រភេទនេះគឺប៉ារបស់សូលី ចាអ៊ំនេះសួរអ៊ំ អូកឡាកភេន មួយមួយសិនមួយ ពួកខ្ញុំទាំងពីរគឺជាប៉ាម៉ាក់របស់បទី ប៉ាម៉ាក់របស់បទីហ៎ លុយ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 របស់នាងណា លុយរបស់ទេវតាទុកឲ្យខ្ញុំមែនឬ? ខ្ញុំឃើញស្វាមួយរួមមកគីសានុសានចេញរកអ្វីព្រាមតំពុំ ថាពួកបងបងចោះវាជ្រុលអស់ទៅហើយ ដូច្នេះមានតែបណ្ដោយតាមផលកម្មរបស់ពួកបងចាស់ កម្មកោស្អីអំពើផលយើងធ្វើតាអញស្អប់បំផុតអាមនុស្សណាចង់ធ្វើសោះហ្នឹង រួចដល់តែមានរឿងឆ្លើយដាក់កម្មផល អញតែកូនបានត្រឡប់មករស់នៅជាមួយម៉ែ ម៉ែលេងចង់បានអីទៀតហើយ រូបយើងទាំងពីរគឺកូនឥតមានខិនស្លា តែស្មោះស្នេហាគ្មានចិនសាវ៉ាស្មោះមួយនឹង